ដែលល្អគ្មានគូប្រៀបមិនក៏មិនលៀនថ្នាំទ្រនាប់មកអេកស្ត្រាថ្មីខ្លឹងតិចការពារមានប្រសិទ្ធភាពអវងអើយចង់ភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានខំផែនថ្នាំពណ៌ជាតិសូមស្វាគមន៍មកកាន់បុរីស្រីកុងដែលសាងសង់លើដីឯកជនបុរីស្រីកុងក្រុមហ៊ុនឡាយកុងបានយកចិត្តទុកដាក់លើគុណភាពនៃគេហដ្ឋានរចនាបថទំនើបជាមួយកន្លែងទទួលភ្ញៀវផ្ទះបាយបន្ទប់ទឹកបន្ទប់គេងនិងការរស់នៅដ៏ប្រណីតខ្យល់អាកាសត្រជាក់អារម្មណ៍ស្រស់ថ្លាប្រកបដោយផាសុកភាពលោកស្រីកុងធ្លាប់សាងសង់តាំងពីឆ្នាំ1993មកម្ល៉េះអតិថិជនបង់ត្រឹមតែ 10% ចូលស្នាក់នៅបាននិងអាចបង់រំលោះរយៈពេលត្រឹមតែ15ឆ្នាំអាចដូរលក្ខខណ្ឌបង់រំលោះមានភាពងាយស្រួលនិងមិនគិតកម្រៃសេវាផ្សេងផ្សេងបុរីស្រីកុងផ្ដល់ជូនលោកអ្នកនៅ3គម្រោងគម្រោងទី1តំបន់ស្ពានថ្មភូមិមលគម្រោងទី2តំបន់ចោមចៅគម្រោងទី3តាមបណ្ដោយផ្លូវជាសុផារាបុរីស្រីកុងផ្ដល់ជូនលោកអ្នកនៅប្លង់រឹង Clinic Elite Dental សូមស្វាគមន៍ទស្សនវិស័យរបស់យើងបោះជំហានដោយក្តីជឿជាក់ផ្ដល់នូវសេវាប្រណិតភាពនិងទំនុកចិត្តជាមួយឧបករណ៍ទំនើបចុងក្រោយសេវាដាំបង្គោលថ្មី implant ពត់ថ្មីដោយបច្ចេកវិទ្យា Invisalign និងទ្រនាប់ថ្មី Veneer ទាន់បណ្ឌិតមានជំនាញច្បាស់លាស់ពីប្រទេសបារាំងបទពិសោធន៍លំដាប់អន្តរជាតិយើងបដិញ្ញានាំមកនូវការព្យាបាលប្រកបដោយគុណភាពនិងតម្លៃប្រកួតប្រជែងខ្ពស់ស្នាមញញឹមរបស់អ្នកគឺជាឆន្ទៈពិតរបស់យើងខំផែនថ្នាំពណ៌ជាតិជំរឿនដ៏ឆ្លាតវៃជ្រើសរើសមជ្ឈមណ្ឌលការិយាល័យ Vitrust a trusted office solution Clinic Elite Dental ដល់នៅបដិសណ្ឋារកិច្ចជិតស្និទ្ធជាមួយគុណភាពជាសកលបាទខ្ញុំបាទជួនធូសូមគោរពទូរទស្សនិកជនដែលកំពុងទៅតាមដានទស្សនាកម្មវិធីទិដ្ឋភាពថ្ងៃនេះបាទក្នុងថ្ងៃនេះខ្ញុំបាទសូមលើកប្រធានបទបន្តពីសប្តាហ៍មុនតកតងទៅនឹងធាតផ្សំរបស់ធុរកិច្ចបាទនេះគឺជាទស្សនវិជ្ជារបស់ Donald Trump ដែលគាត់លើកឡើងអំពីធាតផ្សំធុរកិច្ចគឺមានសញ្ញាបៀចំនួន11សញ្ញាបាទនៅក្នុងថ្ងៃនេះខ្ញុំបន្តសញ្ញាបៀទី8របស់ Donald Trump ដែលគាត់លើកឡើងថានៅក្នុងការធ្វើធុរកិច្ចបើសិនជាគេវាយលុកមកលើយើងយើងត្រូវតែវាយបកបាទហើយគាត់និយាយថាសញ្ញាបៀទី8របស់គាត់ក៏ដាក់ឈ្មោះថាវាយតបវិញវាយតបវិញបាទដូចខ្ញុំធ្លាប់និយាយពីមុនមកដែរថានេះអានេះជាគំនិតរបស់ខ្ញុំខ្ញុំថាខ្ញុំមិនដែលវាយលុកទៅកាន់អ្នកណាទេយើងធ្វើអីមួយយើងធ្វើតាមលក្ខណៈតាមយុទ្ធសាស្ត្ររៀងខ្លួនចុះបាទកុំឲ្យវាយលុកទៅលើគេដល់វាយលុកទៅគេវាយបកមកវិញអញ្ចឹងទៅបាទហើយចង់ដឹងថាវាយតបវិញសញ្ញាបត្រទី8របស់ Donald Trump នឹងយ៉ាងដូចម្ដេចសូមជួបជាមួយបណ្ឌិតគួយធាវីនៅពេលនេះបាទបាទជំរាបសួរលោកបណ្ឌិតបាទអញ្ចឹងខ្ញុំចង់ឲ្យលោកបណ្ឌិតពុះនៃព្រោះសប្តាហ៍មុនយើងបានបកស្រាយអញ្ចឹងហើយណាតាពុះនៃវេតបវិញរបស់ Donald Trump នឹងនៃជំរឿរបស់គាត់ចង់មានន័យថាម៉េចបាទវាជាសញ្ញាបត្រទី8
បាទដែលត្រាំថានៅអូស៊ីទៅតែមានបាទអាវៃវិញហ្នឹងបាទបាទវៃបាច់ចំណងជើងត្រាំវៃវិញអឺក៏ថាត្រូវមាន11សិលឹកបើចង់វៃនៅក្នុងលបែងអឺហ្គេមលុយហ្គេមវិនិយោគហ្គេមអចលនៈទ្រព្យហ្គេមប៊ីសនីសអីក៏ដោយប៉ុន្តែក្នុងចំណោម11សិលឹកហ្នឹងអាមួយសិលឹកនោះគឺវៃបែកវៃវិញបាទហើយក៏ថាអត់មានអត់បានទេបាទហើយប៉ុនេះគាត់មិនឲ្យអនុសាសឲ្យយើងគ្រប់គ្នាទៅ fightback ចឹងទេប៉ុនគាត់ថាអេរីយ៉ាបាត់ទូទៅរបស់គាត់វ៉ះ fightback បាទអានេះជាគំនិតរបស់គាត់ណាបាទហើយគាត់ថាជា philosophy របស់គាត់ប៉ុន្តែលើខ្ញុំអត់តន់បកស្រាយទេខ្ញុំសោតត្រាំសិនសោតត្រឹកបៀស្លឹកបៀនឹងរបស់ត្រាំបាទអឺឲ្យស្ដាប់ទាំងអស់គ្នាតើមានន័យថាម៉េចចំណងជើងរបស់ស្លឹកបៀគឺ fightback វៃវិញបាទហើយគាត់ថាអក្នុងគណៈពេលជាទូទៅយើងផ្ដោតទៅលើវិជ្ជមានប៉ុន្តែពេលខ្លះត្រូវបខំចិត្តគឺអវិជ្ជមានដែរគឺ fightback វិញហើយគាត់ថាគាត់ជាទូទៅគាត់ល្អជាមួយមនុស្សណាហើយល្អល្អមែនទែនអ្នកណាល្អគាត់គាត់ល្អមែនទែនបាទប៉ុន្តែអ្នកណាឆ្លៀតទាញយកប្រយោជន៍ពីគាត់ធ្វើអាក្រក់ចំពោះគាត់ឬអយុត្តិធម៌ចំពោះគាត់អេរយាបថជាទូទៅរបស់គាត់គឺបាញ់វិញហើយវាយយ៉ាងខ្លាំងជាទីបំផុតបាទ why very hard ហើយគាត់ថាគាត់អត់ឲ្យយោបល់ធ្វើគាត់ថាខ្ញុំអត់ឲ្យយោបល់ទៅគ្រប់គ្នាធ្វើដូចគាត់អញ្ចឹងទេអឺប៉ុន្តែគាត់ថាជឿគាត់ចុះអ្វីដែលយើងប្រយុទ្ធទៅលើដើម្បីឧត្តមគតិមួយដើម្បីអ្វីមួយដ៏អស្ចារ្យដ៏ខ្ពង់ខ្ពស់គាត់ថាងើបឡើងឈរវាយដើម្បីភាពដ៏អស្ចារ្យនោះអ្វីដែលត្រឹមត្រូវគឺវាយដើម្បីអ្វីដែលត្រឹមត្រូវគាត់ថាជឿគាត់ចុះស្ថានភាពមួយដែលអាក្រក់វារុញឲ្យកាន់តែអាក្រក់ឡើងបើសិនជាអ្នកវាយវិញប៉ុន្តែនៅទីបញ្ចប់នៅពេលដែលអ្នកបានជោគជ័យហើយស្ថានភាពនឹងវាកាន់តែល្អជាងមុនបែរជាល្អជាងមុននៅពេលខ្លះនៅពេលដែលអ្នកប្រយុទ្ធនៅតាមផ្លូវនៃការប្រយុទ្ធនោះអ្នកត្រូវរស់ឯកោត្រូវបាត់បង់មនុស្សជាទីស្រឡាញ់ឬអ្នកដែលត្រូវរាប់អានគឺបាត់បង់មនុស្សជុំវិញមានតែឯងក៏ដោយប៉ុន្តែជឿគាត់ចុះលទ្ធផលរបស់ជោគជ័យវាល្អជាងមុននៅទៀតគាត់ថានៅពេលដែលអ្នកប្រាជ័យមនុស្សទាំងឡាយនឹងដើរជន់ពីលើអ្នកនៅពេលដែលអ្នកងើបផុសធ្លោឡើងអ្វីអ្វីល្អជាងមុនទៅទៀតអញ្ចឹង fightback វាយវិញគាត់ថាលើកឧទាហរណ៍ក្រុមហ៊ុន Holiday Inn ក្រុមហ៊ុន Holiday Inn បានលេងល្បែងល្បិចលើគាត់ក្រោមបន្ទាត់ 50% ហើយលេងរហូតអាបន្ទាត់ក្រោមបន្ទាត់ 50% ហ្នឹងហើយចុងទីបំផុតបើលេងម្ដងវាមិនអីទេប៉ុន្តែលេងរហូតក្រោមអាបន្ទាត់ចៃភាគហ៊ុន 50% នៃផលចំណេញហ្នឹងលេងល្បិចព្រោះតាមកុងទា 50% ចៃគ្នាចំណេញយកមកពុះចៃពាក់កណ្ដាលប៉ុន្តែ
គេលេងល្បិចទៅលេងល្បិចមកគេឲ្យគាត់ក្រោមខ្សែបន្ទាត់ 50% អឺក្រោមមានន័យថាហាជាខ្សែជាង3 4 20អីចឹងផលចំណេញរបស់គាត់ត្រូវចែកពាក់កណ្ដាលគេឲ្យតិចតិចគេលេងល្បិចគាត់ថាគាត់ខំ holiday អ៊ីងដល់ទីបញ្ចប់មែនតែខំដល់ទីបញ្ចប់បានមកវិញហ៎ holiday អ៊ីងនៅក្នុងក្រុមហ៊ុននឹងលេងកើតទៀតទៅលក់ក្រុមហ៊ុនទាំងមូលឲ្យគាត់ទៀតគាត់ថាប៉ុណ្ណឹងអត់ទុកឲ្យសក់ទៀតតាមខំអលាយ holiday អ៊ីងក្រុមហ៊ុន holiday អ៊ីងទាំងម៉ានម៉ានគាត់ខំយកដល់ខ្ទេចទាំងអស់ដល់លាយខ្លួនអានឹងមួយទី2សាលាក្រុងញូវយ៉កពីដែលគាត់ធ្វើជាអ្នកវិនិយោគអចលនទ្រព្យសាលាក្រុងញូវយ៉កយកពន្ធគាត់យកពន្ធពេញហើយច្បាប់របស់អាមេរិកនៅពេលហ្នឹងគឺគេបថយពន្ធ tax break tax reduction កាត់បថយពន្ធទៅលើអ្នកវិនិយោគអចលនទ្រព្យគោលបំណងរបស់ច្បាប់ហ្នឹងគឺដើម្បីឲ្យអចលនទ្រព្យដោះដូចផ្សិតវិស័យវិនិយោគខាងអចលនទ្រព្យប៉ុន្តែដល់ត្រាំគេយកពេញហើយគាត់ប្រយុទ្ធ6តុល្លារការដល់គាត់ប្រយុទ្ធទៅវាចាញ់ប្រយុទ្ធទៅចាញ់ហើយច្បាប់នៅលើគោកច្បាស់ភ្នែកណាណាក៏គេអត់យកពន្ធទេយកតែគាត់មួយជាងគាត់ប្រយុទ្ធចាញ់រហូតហើយមានគេនិយាយច្រើនដាក់គាត់គេថាគាត់នឹងបរាជ័យមិនឈ្នះគាត់មនុស្សម្នាក់ឯងទៅប្រយុទ្ធជាមួយសាលាក្រុងឧទាប្រយុទ្ធដូចជាមួយសាលាក្រុងភ្នំពេញអញ្ចឹងហើយយើងមនុស្សតែមនុស្សធម្មជាតិម្នាក់ឯងទៅប្រយុទ្ធមួយរដ្ឋសាលាក្រុងភ្នំពេញបើអនុសាលាក្រុងញូវយ៉កឯងក៏ធៀបឲ្យស្រួលយល់ហើយទៅប្រយុទ្ធមួយមិនឈ្នះគេនាំនេះស្រែកឲ្យគាត់មកកណោអត់ឈ្នះគាត់ថាអត់ឈ្នះក្រោយបោះគូតខោវាយឯតាណានៃគាត់វាយឡើងអស់លុយមកកណោអចុងទីបំផុតគាត់ឈ្នះដល់គាត់ឈ្នះទៅមានន័យស្ថានភាពកាន់តែល្អគាត់ខ្លាយទៅជាមនុស្សដើរជន់អចលនៈទ្រព្យគ្រប់ទីកន្លែងពេញទីក្រុងញូវយ៉កគ្មានណាហ៊ានក្អកដាក់គាត់ទេបើសិនយើងដួលមួយគេខំរហូតនេះក៏ហ៊ាននេះក៏ហ៊ាននេះក៏ហ៊ានងើបមុខគ្មានរួចទេអញ្ចឹងគាត់ថាវាយដើម្បីឧត្តមគតិរបស់យើងដល់សរុបទៅគាត់ថាឲ្យគាត់ថាវាជាមិនផុតទេនៅពេលដែលយើងទៅជាមនុស្សអស្ចារ្យហើយវាមានជាមិនផុតពីការចំណែនពីការនិន្ទាពីមនុស្សទាំងឡាយឯងគេថាគាត់លឺឈ្មោះត្រាំគេភ្ជង់កំភ្លើងមករហូតហើយគាត់ថាពួកហ្នឹងគឺជាពួកមនុស្ស lie loser ពួកមនុស្សចាញ់ក្នុងជីវិតពួកមនុស្សឈ្នះក្នុងជីវិតឃើញគេឈ្នះអង្គុយរៀនពីគេយកចំណេះពីគេទាំងអស់យកមកច្រកខ្លួនហើយកសាងរូបភាពដ៏អស្ចារ្យផ្ទាល់ខ្លួនប៉ុន្តែពួកមនុស្សបរាជ័យដឹងតែអង្គុយចំណែនដឹងអង្គុយឈ្នះនេះអង្គុយវាយប្រហារបកកែខាងសមិទ្ធផលដ៏អស្ចារ្យរបស់ពួកចាញ់ក្នុងជីវិត lie loser គឺការរំអាក់រំខានដល់អ្នកដតីឈ្នះនេះការជោគជ័យរបស់អ្នកដតីអញ្ចឹងត្រាំគាត់ថាគាត់គេចបំផុតពីការភ្ជង់កំភ្លើងជុំវិញទឹះខ្លួនគាត់អញ្ចឹងគាត់មិនខ្លាចបើកសមរភូមិប្រយុទ្ធជាមួយពួកហ្នឹងសរុបមកនេះពាក្យពេចនៅក្នុង fightback ប្រយុទ្ធវិញវាយវិញបាទអ
ដែលល្អគ្មានគូប្រៀបមិនក៏មិនលៀមថ្នាំទ្រនាប់មកអេកស្ត្រាថ្មីក្លិនតិចការពារមានប្រសិទ្ធភាពអបងអើយចាំភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានកាំផែនថ្នាំពណ៌ជាតិសូមស្វាគមន៍មកកាន់បូរីស្រីគង់ដែលសាងសង់លើដីឯកជនបូរីស្រីគង់ក្រុមហ៊ុនឡាយគង់បានយកចិត្តទុកដាក់លើគុណភាពនៃគេហដ្ឋានរចនាបថទំនើបជាមួយកន្លែងទទួលភ្ញៀវផ្ទះបាយបន្ទប់ទឹកបន្ទប់គេងនិងការរស់នៅដ៏ប្រណីតខ្យល់អាកាសត្រជាក់អារម្មណ៍ស្រស់ថ្លាប្រកបដោយផាសុកភាពលោកស្រីគង់ធ្លាប់សាងសង់តាំងពីឆ្នាំ1993មកម្ល៉េះអតិថិជនបង់ត្រឹមតែ 10% ចូលស្នាក់នៅបាននិងអាចបង់រំលោះរយៈពេលត្រឹមតែ15ឆ្នាំអាចដូរលក្ខខណ្ឌបង់រំលោះមានភាពងាយស្រួលនិងមិនគិតកម្រៃសេវាផ្សេងផ្សេងបូរីស្រីគង់ផ្ដល់ជូនលោកអ្នកនៅ3គម្រោងគម្រោងទី1តំបន់ស្ពានថ្មភូមិម៉ល់គម្រោងទី2តំបន់ចោមចៅគម្រោងទី3តាមបណ្ដោយផ្លូវជាសុផារ៉ាបុរីស្រីគង់ផ្ដល់ជូនលោកអ្នកនៅប្លង់រឹង Clinic Elite Dental សូមស្វាគមន៍ទស្សនវិស័យរបស់យើងបោះជំហានដោយក្តីជឿជាក់ផ្ដល់នូវសេវាប្រណិតភាពនិងទំនុកចិត្តជាមួយឧបករណ៍ទំនើបចុងក្រោយសេវាតាមបង្គោលថ្មី Implant ពុតថ្មីដោយបច្ចេកវិទ្យា Invisalign និងទ្រនាប់ថ្មី Veneer ទាន់បណ្ឌិតមានជំនាញច្បាស់លាស់ពីប្រទេសបារាំងបទពិសោធន៍លំដាប់អន្តរជាតិយើងបដិញ្ញានាំមកនៅការព្យាបាលប្រកបដោយគុណភាពនិងតម្លៃប្រកួតប្រជែងខ្ពស់ស្នាមញញឹមរបស់អ្នកគឺជាឆន្ទៈពិតរបស់យើងខំផែនថ្នាំពណ៌ជាតិជំរឿដល់ឆ្លានវៃជ្រើសរើសមជ្ឈមណ្ឌលការិយាល័យ VTrust VTrust a trusted office solution Clinic Elite Dental ផ្ដល់នូវបដិសណ្ឋារកិច្ចជិតស្និទ្ធជាមួយគុណភាពជាសកលមិញដូចត្រាំនិយាយមិញដូចចូលតិចដែរគេនិយាយថាបើយើងចង់ជោគជ័យយើងត្រូវចេះអបអរសាទរចំពោះជោគជ័យអ្នកដតីភាពជោគជ័យអ្នកដតីអញ្ចឹងហើយមួយទៀតបើយើងចង់ខ្លាយជាអីមួយយើងត្រូវខ្សែគប់ជាមួយអ្នកនងអីចឹងណាគេថាវាមានច្បាប់ទំនាញអីចឹងឬគេនិយាយចឹងមិញត្រាំនិយាយទៅថាបើយើងចង់ល្អចង់ជោគជ័យយើងត្រូវរៀនពីអ្នកជោគជ័យយើងត្រូវចងមិត្តភាពមួយអ្នកជោគជ័យដើម្បីរៀនសូត្រពីភាពជោគជ័យរបស់គេអញ្ចឹងឬត្រាំនិយាយមិញដឹកមានប្រសាសន៍មិញចឹងដែរអញ្ចឹងចង់និយាយថាវាមានទល់យភាពគ្នាដែរប៉ុន្តែលោកបណ្ឌិតមានអ្វីបន្ថែមពីរឿងដែលនៅក្នុងអាសិលឹកបៀទី8ហើយមុននឹងយើងបញ្ចប់ប៉ុណ្ណឹងចង់ឲ្យលោកបណ្ឌិតរំលឹកឡើងវិញតិចអាសិលឹកបៀមុនមកអញ្ចឹងណាប៉ុន្តែអាសិលឹកបៀទី8ហ្នឹងលោកបណ្ឌិតមានន័យអ្វីដែលចង់បន្ថែមទៀតបាទចង់ថាអឺពេលដែលហូស៊ីវិនិយោគបាទគឺអបតភូនឹងវាកើតមកឯងហ្មងបាទហើយពេលដែលយើងឃើញយើងជួបហ្មងហើយបើយើងមិនខំយើងទៅមុខអត់រួចទេបាទបើយើងមិនវាយបើកសមរភូទៅមុខអត់រួចទេបាទហើយនៅពេលដែលយើងវាយបើកសមរភូហើយអាមកខំពីក្រោយខ្នងវារួមខំទៀតវាទៅមុខអត់រួចទេបាទអញ្ចឹងពេលដែលយើងផ្ដោតទៅលើវិជ្ជមានធ្វើរឿងដ៏អស្ចារ្យរឿងល្អល្អប៉ុនរឿងអាក្រក់វាហ៊ុំព័ទ្ធមកយើងជៀសមិនផុតហើយបើយើងមិនវាយវាមិនកើតត្រូវតែបើកវាយបង្ក្រាបទាំងអស់បាទហើយមិនបើហេនវាយមួយហេកុំគ្រាន់តែបងក្រាបវិញងើបឈោវិញខំឲ្យអាលាយហ្មងខំឲ្យដល់ឆ្អឹងហ្មងដល់អត់ដល់តីទីវិញ្ញាក់គាត់ឃើញមុខញាក់ហ្មងបាទ
អញ្ចឹងគាត់ចង់ថាអញ្ចឹងបាទប៉ុន្តែទីនេះតារាំមានរឿងមួយដ៏អស្ចារ្យតារាំពេលខ្លះកន្លែងខ្លះចំណេញមកមកភាកក៏គាត់យកដែរជួនកាលវិនិយោគនឹងរបស់គាត់គាត់ទៅឲ្យ Holiday Inn យកមកគាត់ទៅឲ្យក្រុមហ៊ុនផ្សេងផ្សេងមកធ្វើហើយចៃចំណេញគេហើយរបស់គាត់ទាំងមូលហើយឲ្យគេមកធ្វើហើយយកគាត់យក 50% មានមនុស្សស្ដីឲ្យគាត់ថាគាត់ឈួតបោះខ្លួនឯងសោះដីរបស់ខ្លួនឯងអាគាររបស់ខ្លួនឯងហើយឲ្យគេធ្វើហើយឲ្យលុយគេចំណេញពាក់កណ្ដាលមិនឈួតជួបបោះខ្លួនឯងធ្វើមកចំណេញយក 100% ទៅបោះឯងទាំងអស់ប៉ុន្តែគេមើលអត់ធ្លុះចំណុចមួយបាទកម្មសិទ្ធិរបស់គាត់មានប៉ុន្តែអាគាររបស់គាត់មានរបស់គាត់ហើយទាំងអស់មានប៉ុន្តែគេចេះគ្រប់គ្រងគាត់ខ្សោយគ្រប់គ្រងបាទគាត់ថារឿងនឹងថ្មីរបស់គាត់គាត់មានចេះធ្វើណាប៉ុនខួរគាត់មើលឃើញលុយទាំងតោនទេប៉ុន្តែធ្វើក៏អត់ចេះធ្វើបាទឧទាហរណ៍ថាបើកកាស៊ីណូយក Holiday Inn យកមកដាក់គាត់ជិះឡានទេបើកវត្ថុទេស្ដាប់អំពីការដួលរលំនៃក្រុមហ៊ុនមួយក្រុមហ៊ុនធានាសន្តានគារមួយហើយក្រុមហ៊ុនសន្តានគារហ្នឹងគឺមានសន្តានគារច្រើនណាស់ពេញពិភពលោកប៉ុន្តែអាលុំតែមួយដូចជានៅអាត្លង់តិកស៊ីធីស្ៀបមកខ្សែចង្វាក់អូតៅតែមួយអាលុំតែទាំងអស់អាលុំតែមួយនាំអារ៉តេទីអាលុំគាត់ឆ្ងល់ភ្លាមវាអត់ត្រូវគាត់បើកវត្ថុទៅជីះឡានបើកវត្ថុទៅលឺអាហ្នឹងជុំគាត់ឈប់ធ្វើសូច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 មានឈប់ហ្នឹងឯងគាត់សូចអស់ជាច្រើនសប្តាហ៍ច្រើនខែបានរកឃើញអូតាមពុតលុយធំមែនទែនកន្លែងនឹងដល់កន្លែងនឹងមួយវាដួលអញ្ចឹងអាដល់តៃទៀតទោះបីមានរាប់រួយវាដួលទាំងអស់បាទអញ្ចឹងគាត់បើកគាត់បែងគំនិតបើកកាស៊ីណូចំណេញ50ដងនៃបន្ទប់អូតែលគាត់បើកទៅគាត់អត់ចេះលីងអត់ដឹងហ្គេមគេលេងម៉េចអីម៉េចដូចយើងទៅមើលហ្គេមចូលទៅអង្គុយសង្កុកមើលគេលេងហ្គេមមើលអត់ចេះលីងបាទខ្ញុំទៅអង្គុយសង្កុក3ដងម្ដងអង្គុយសង្កុកនៅទួលដែនវៀតណាមទៅចូលរួមពិធីការគេហើយទៅគេហៅទៅគ្នាមកវងទៅគេចូលទៅអស់ខ្ញុំទៅអង្គុយមាត់ទឹកអង្គុយលេងអត់សុខទៅអង្គុយសង្កុកមើលរយល់វាមិនយល់ទៅហូបបាយនៅអីហេងឡាយមិត្តភ័ក្ដិបបួលដើរកាត់មើលខ្ញុំថាជិលទៅគេថាត្រូវដឹងទាំងអស់ទៅអង្គុយសង្កុកមើលរយល់វាមិនយល់ដេញតាមសម្ដេចហ៊ុនសែនទៅឧត្តមមានជ័យទៅដល់រឿងអាសភៅមកក្បាលហ្នឹងចេញពីហ្នឹងឧត្តមមានជ័យទៅអូស្មាច់ទៅមើលមើលទៅអង្គុយមើលគេលេងអង្គុយវាមិនយល់គេលេងម៉ាស៊ីនអីអីអីច្រើនថៃបាទតារាំអញ្ចឹងតារាំពេលគាត់យល់អីពីកាស៊ីណូប៉ុនគាត់ក្បាលគាត់ហេរញ្ញវត្ថុដល់អញ្ចឹងគាត់ដឹងលុយច្រើនហើយអញ្ចឹងគាត់បកកើតបានហើយប៉ុនគាត់ខ្វះបច្ចេកទេសអញ្ចឹងដល់ធ្វើទៅឲ្យ Holiday Inn ពាក់កណ្ដាលអញ្ចឹងរឿងច្រើនទៀតរបស់ត្រាំគឺសុកចិត្តយកមួយជួនកាលដល់ពាក់កណ្ដាលហ្នឹង1ភាគ3គាត់យកតែ1ភាគឲ្យគេធ្វើទៅដល់ពាក់ក្បាលគាត់ចេះហើយអូខេអញ្ចឹងហើយគាត់ដើររស់អ្នកណាដែលកពូលមនុស្សដែលពូកែផុតលេខហើយហ៊ានឲ្យលុយថ្លៃហ្មងអញ្ចឹងគាត់រៀនសូត្រពីអ្នកជោគជ័យមិញចង់ឆ្លើយសំណួរទៅលោកធូថាអឺស្ដាប់ទៅយើងថាគាត់ដាក់ខំគេអញ្ចឹងមែនទេគេខំគាត់
បាទវាយបើកសមរភូមិហើយគាត់មិនមែនផ្លាញ់ទេបាទគាត់ដើររួមមនុស្សល្អមនុស្សកំពូលមនុស្សក្រុមហ៊ុនកំពូលក្រុមហ៊ុនយកមកដាក់សុខចិត្តគាត់យកភាគរយតិចទេហើយជួនកាលបោះគាត់ហងដើម្បីរៀនពីអ្នកនឹងចេះអញ្ចឹងដើម្បីជោគជ័យគាត់ថាពួកមនុស្សច្រើនណាឃើញគេជោគជ័យរួមខំគេអត់ភ្ជុំកំភ្លើងដាក់គេគាត់ថាពួកនឹងពួកមនុស្សបរាជ័យក្នុងជីវិត Lie loser បើគេជោគជ័យគឺទៅរៀនពីគេទៅរៀនពីគេដើម្បីយកចំណេះពីគេមករួមជីវិតខ្លួនជោគជ័យដែរបាទសរុបមកអញ្ចឹងបាទអរគុណអញ្ចឹងចង់ឲ្យដោយសារតែធៀបផ្សំធុរកិច្ចរបស់ Donald Trump វាមាន11សัญลักษณ์ច្រើនណាអញ្ចឹងយើងទៅបាន8ទេអញ្ចឹងនៅសល់3សัญลักษณ์ទៀតហើយចង់ឲ្យលោកបណ្ឌិតរំលឹកសัญลักษณ์មានណាមួយដែល7ខាងដើមណាតើលោកបណ្ឌិតថាអាចរំលឹកសัญลักษณ์មានណាមួយនៅមុននឹងយើងបញ្ចប់កម្មវិធីនេះមានសัญลักษณ์អូខេបាទអសัญลักษณ์ B ទី1 Sing Big បាទ Sing Big ប៉ុណ្ណាអពាក Big វាគ្មានទល់ដែរនេះធំធំរហូតហើយធំមែនទេបាទអយកមិញខ្ញុំបង្រៀនតាមអនឡាញទៅកូរ៉េខ្មែរយើងនៅកូរ៉េអឺគាត់ថាឥឡូវគាត់ធ្វើការនៅកូរ៉េអញ្ចឹងគាត់ទៅវិលវិញគាត់ចង់បានដី100ទៅ200ហិកតាដើម្បីវិនិយោគហោស៊ីធ្វើចកាបាទហើយគាត់ថាអ្នកស្រុកអ្នកភូមិគាត់អឺគឺ5ហិកតា3ហិកតាគឺច្រើនណាស់ខ្លះថា10ហិកតាច្រើនណាស់ប៉ុន្តែគាត់ចង់បាន100ហិកតាបាទចឹង2ហិកតាគឺអ្នកខ្លះប៊ិចរបស់គេហើយបាទប៉ុន30ហិកតាអ្នកខ្លះប៊ិចរបស់គេហើយបាទអ្នកនៅកូរ៉េហ្នឹងគាត់ថាគាត់100ឬ200ហិកតាគាត់អាហ្នឹងប៊ិចរបស់គាត់ហើយប៉ុន្តែប៊ិចវាអត់ទល់ដែនប៉ុណ្្នឹងហើយបាទជួនកាលអ្នកខ្លះ1000ហិកតាអ្នកខ្លះដល់10000អ្នកខ្លះប្រទេសទាំងមូលអ្នកខ្លះពិភពលោកទៀតបាទឧទាហរណ៍អ្នកកាន់ប្រទេសមួយមួយខ្ញុំអត់សំដៅប្រទេសណាខ្ញុំនិយាយជាទ្រឹស្ដីបាទអ្នកកាន់ប្រទេសមួយមួយគឺជាថៅកែរបស់ប្រទេសប្រទេសគឺជាក្រុមហ៊ុនយកមនុស្សទូទៅហៅថាប្រទេសមើលធ្លុះគឺជាក្រុមហ៊ុនហើយអ្នកកាន់រដ្ឋគឺជាថៅកែរដ្ឋប៉ុន្តែទីនេះខ្ញុំនិយាយរដ្ឋរាជាធិបតេយ្យទេឈ្មោះប្រធានាធិបតីក៏ដោយឈ្មោះនាយករដ្ឋមន្ត្រីក៏ដោយឈ្មោះអធិការបតីក៏ដោយឈ្មោះស៊ុលតង់ឈ្មោះសេសាយក៏ដោយឲ្យឈ្មោះអត់ប្រកាន់នេះខ្ញុំអានឹងចូលវិជាសាស្ត្រនយោបាយគឺអ្នកកាន់រដ្ឋគឺជាថៅកែរដ្ឋប៉ុន្តែនៅក្នុងរបបសាធារណរដ្ឋថៅកែរដ្ឋមានបារ៉ាអូម៉ាឯងបាទមានប្រធានាធិបតីឯងថៅកែរដ្ឋគឺអ្នកកាន់ប្រព័ន្ធហិរញ្ញវត្ថុពួកមូលធនដែលនៅខាងក្រោយធានាគារបំរុងសហព័ន្ធអានោះវាវិញឆ្ងាយទៀតខ្ញុំអត់និយាយគាត់និយាយអញ្ចឹងស៊ីងប៊ិចរបស់គេជួនកាលយកពិភពលោកទាំងមូលគឺជាដុំលុយបានយើងវាមានធានាគារបរទេសពង្រីកនៅគ្រប់ធានាគារបរទេសនៅស្រុកខ្មែរក៏មានណាអញ្ចឹងប៊ិករបស់គេមានកម្រិតភ្នំពេញមានកម្រិតកម្ពុជាប៊ិករបស់គេជួនកាលនោះពិភពលោកខ្លៃធានាគារយើងប៊ិកធានាគារមួយស្រុកខ្មែរពង្រីកពេញមកភ្នំលើកមុនមកកន្លែងក្រោយពីគេស៊ីងប៊ិកទៅគេពង្រីកពេញមកកម្ពុជាឥឡូវមានតឹមគប់ខេត្តធ្លាក់ទៅដល់គប់ស្រុកឥឡូវតឹមគប់ស្រុកធ្លាក់ទៅដល់គប់ជាច្រើនឃុំទៀតមនុស្សមកប្រទេសចេញទៅធ្វើការគ្រប់វិស័យទាំងអស់គ្រប់វិស័យនៃសេដ្ឋកិច្ចទាំងអស់គុំគ្នាមកធ្វើការហើយទៅប្រមូលលុយទៅឲ្យធនីគីមួយដែលកាត់យកអញ្ចឹងមនុស្សទាំងអស់ជាវាស្រែលុយរបស់ធនីគីមួយអញ្ចឹងគេ
គេខ្សិងបិចប៉ុន្តែបិចជាងកាគេបិចធ្លាយប្រទេសទៀតបិចដល់ពិភពលោករៀបពិភពលោកទាំងមូលហ្មងអញ្ចឹងកម្រិតរបស់បិចហួសនឹងទៀតហើយដើម្បីពិបាកនឹងបយលរបស់ពាកបិចបិចគ្មានព្រំដែននេះខ្ញុំបយលទៅដល់ចក្រវាលនៃប្រព័ន្ធព្រះអាទិត្យភពទាំង9ដែលវិលជុំវិញព្រះអាទិត្យអនឹងព្រះអាទិត្យរាប់លានព្រះអាទិត្យប្រព័ន្ធព្រះអាទិត្យនៅក្នុងលំហទៅដល់គ្មានកោះត្រើយអញ្ចឹងពាកថាបិចវាទលាយបាទអញ្ចឹងពេលខ្លះខួររបស់ត្រាំសឹងដាក់សដៅយន់ឡើងថាលឺមេចខួររបស់ត្រាំពាកថាបិចអត្តន័យវាជ្រៅតែតែទីនេះខ្ញុំមិនទម្លាក់អារឿងធំមករឿងត្រឹមតែវិនិយោគការងារចំនួនធុរកិច្ចបាទនឹងហើយនៅរឿងនៃជើងទៀតអានឹងអានឹងខ្ញុំបង្រៀនតាមអនឡាញនៅតាមអនឡាញមានច្រើនមកពីកូរ៉េមកពីកាណាដាហើយលើតាមប្រទេសចុះក្នុងប្រទេសចុះឈ្មោះបន្តបន្តទៀតខ្ញុំអត់ព្រួយគាត់ណាស៊ីងប៊ីករបស់ត្រាំមានមកទំព័រខ្លះអញ្ចឹងឯងមកសភៅមកក្បាលវាពង្រីកខួរយើងដល់អស់ចាហើយអញ្ចឹងមកយើងមិនអាចនិយាយនេះអស់ហើយអាហ្នឹងបើអ្នកចង់សិក្សាគឺរៀនតាមអនឡាញអាហ្នឹងតាកតងមកវៃចូល Messenger ខ្ញុំមកគួយ TV ទៅគួយ TV ទៅអាហ្នឹងចាញ់ហ៎ហើយមួយទៀត protect the downside and upside the take care of itself ការពារហានិភ័យអាដេងជោគជ័យវាផុសឡើងខ្លួនឯងហើយគាត់ថាចង់និយាយថានៅពេលដែលយើងស៊ីងប៊ីកហើយយើងស៊ីងប៊ីកមែនទែនហើយយើងឃើញលុយទាំងលៀនទាំងកោតនៅក្នុងក្បាលយើងហើយប៉ុន្តែយើងអត់ទៅហោះហោះជាមួយអាលៀនកោតនៅក្នុងក្បាលនោះយើងអត់គិតរឿងហានិភ័យអត់ចាប់ហានិភ័យគាត់ចោលអញ្ចឹងអាហានិភ័យចេញមកវាអូសទម្លាក់អាទាំងលៀនទាំងកោតនឹងចោលវិញហើយអញ្ចឹងគិតធ្វើម៉េចបិទរន្ធបិទច្រកបិទប្រហោងដែលវាហូរចេញអាប្រហោងហានិភ័យហ្នឹងគ្រប់វិនិយោគទាំងអស់បើយើងចាប់យកមកគិតយើងឃើញលុយសតទាំងលៀននឹងកោតប៉ុន្តែគ្រប់វិនិយោគទាំងអស់សតតែមានច្រកហានិភ័យហោវិនិយោគណាមួយគ្មានហានិភ័យស្ទើរតែអត់អញ្ចឹងយើងហោវិធីបិទពេលហ្នឹងហានិភ័យវាឈប់មានអញ្ចឹងដែលដល់ពិភពមួយចំណុចមួយដែលពុកមាន rich dad គាត់និយាយថានៅពេលដែលគាត់កូនទៅដល់ពិភពមួយហើយហានិភ័យអត់មានទេឬស្ទើរតែគ្មានអញ្ចឹងអានេះគឺជាវិជ្ជាមួយទៀតធំជាសិលឹកបៀទី2របស់ត្រាំបាទបើយើងលេងនៅក្នុងហ្គេមហ្នឹងហើយគឺហ្គេមលុយហ្គេមវិនិយោគហើយគឺបើយើងអត់យកអាហ្នឹងមកគិតអត់បានទេចោះអាហ្នឹងចោះទំនួឲ្យយើងធ្លាក់ខ្លួនឲ្យយើងរលាយហើយបើយើងមិនគិតវាមិនបានអញ្ចឹងត្រូវតែវាមកសិលឹកដែរអាហ្នឹងហើយសិលឹកមួយទៀតmaximize your optionនៅពង្រីកនៅ option របស់អ្នកនៅពេលដែលយើងទិញដីទិញអាគារវិនិយោគកន្លែងណាមួយថាធ្វើអានេះជួបបើធ្វើអានឹងកើតធ្វើអានេះហើយបើធ្វើអានេះមិនកើតធ្វើអានេះហើយមិនធ្វើអានេះកើតធ្វើអានេះ option របស់គាត់ធំតូច6បើធ្វើមិនកើតទាំងអស់លក់ចោលវិញទៅចំណេញណាហើយរឿងនេះវាមិនហានិភ័យខ្ញុំគាត់គិតយកមកគិតច្រកគប់ច្រកអស់គាត់ឲ្យ option ធំតូច6លើសពី6ទៀតក៏មានដែរប៉ុន្តែគាត់ថាតិច6អញ្ចឹងហានិភ័យវាអត់មានទេ option ដាក់ option អស់ហើយណាហើយ know your market know your market ដឹងទីផ្សាររបស់អ្នកពាក្យថាដឹងទីផ្សាររបស់អ្នកគឺអ
ពាក្យនេះញៀនណាបើយើងប្រើពាក្យថាញៀនទីផ្សារហ្នឹងញៀនមានញៀនអំពីទីផ្សារធុរកិច្ចអឺពូអីមានសភៅច្រើននិយាយអំពី marketing និយាយពី market ណាពង្រៀនឲ្យចេះទីផ្សារចេះធ្វើទីផ្សារប៉ុន្តែសភៅហ្នឹងក៏ខ្ញុំអានដែរហើយខ្ញុំយល់ថាកបីស្រីគឺអ្នកដែលពាក្យនេះវាពាក្យរបស់ត្រាំវាហួសពីសភៅកបីហ្នឹងអញ្ចឹងខ្ញុំមិនដឹងប្របាក់វាយល់អខ្ញុំធៀបអញ្ចឹងដូចប្រពុតណាប្រពុតត្រាស់ដឹងហ្មងញៀនធ្លុះហ្មងបើមិនជីយើងអ្នកធម្មជាតិវិជ្ជាយើងមើលធ្លុះទៅដល់ចក្រវាលមើលធ្លុះទៅដល់មនុស្សមើលធ្លុះដល់សង្គមមនុស្សមើលធ្លុះដល់ទីផ្សារដោយញៀនហ្មងមើលធ្លុះដល់លុយទាំងលានទាំងកោតមើលធ្លុះបញ្ហាអាហ្នឹងញៀនណាត្រង់ញៀនហ្នឹងហៅមនោវិញ្ញាណយើងប្រើមនោវិញ្ញាណទី6ហ្នឹងបាទមនោវិញ្ញាណអូខេហើយរឿងទាំងអស់ហ្នឹងខ្ញុំក៏សង្ខេបមិនខ្លីៗមិនមក Use your leverage ប្រើខ្នោះរបស់អ្នកស្លឹកបៀតបន្ទាប់គឺប្រើខ្នោះអឺបើយើងធ្លាយកង់ឡានយើងចាប់លើកឡានរួចទេបើយើងប្រើដុយដុយបាទរួចហើយបាទសែងផ្ទះមួយឯងសែងផ្ទះថ្មប៉ុន្តែតែឈើដល់ប្រើដុយរួចនៅជប៉ុនប្រើដុយសែងផ្ទះថ្មទៀតអង្កលមិនមែនសែងទេអង្កលបាទខ្ញុំមើលទូបាទតែឲ្យមនុស្សទៅសែងមើលមួយខ្នោះអ្នកកោះបាទអញ្ចឹងនៅក្នុងការធ្វើវិនិយោគគឺប្រើខ្នោះបើអត់ប្រើខ្នោះអត់ចេញទេហើយខ្នោះវាមានច្រើនណាខ្ញុំគាត់ខ្ញុំឲ្យមួយពីរចោលត្រាំគាត់និយាយថាខ្នោះដែលនៅក្នុងការធ្វើធុរកិច្ចគឺខ្នោះដែលល្អជាងគេបំផុតគឺកម្លាំងប្រហើយពាក្យកម្លាំងវាមានកម្លាំងបាយកម្លាំងអីគេកម្លាំងទីនេះវាជឿជឿកម្លាំងបាយមែនទេកម្លាំងបាយក៏វាជាផ្នែកបាទមួយកម្លាំងទឹកចិត្តក៏ជាមួយផ្នែកបាទកម្លាំងរូបភាពនៃវិនិយោគក៏មួយផ្នែកជួនកាលវាក៏មានសវឯងប៉ុន្តែវាបំផុសនៅកម្លាំងឡើងអឺវាអត់មានអីទេវាគ្រាន់តែសវតែទេដូចម៉ៅសេតុងប្រើសវប្រើកងតបគេអញ្ចឹងម៉ៅសេតុងមានស្អីមានតែខ្លួនមួយហើយនិស្សិត2 3នាក់ហ្នឹងយកអាវទាហានយកបំពាក់ហើយអាវទាហាននិយមមកបំពាក់ហើយបាញ់ផៅពីប្រៃភ្នំហ្នឹងហើយអាទាហានរាប់ពាន់នាក់នោះរត់ប្រសិទ្ធសាច់ដាក់កំភ្លើងចុកម៉ៅប្រើមនុស្សម្នាក់ឲ្យចុះទៅដកកប្រមូលកំភ្លើងសាច់ដាក់មីក្រូពីប្រៃភ្នំមកដាក់អាវុធទាំងអស់ទៀះស្គរហូផៅដឹកផៅហើយអាតបនៅវាលទនាបនៅជើងភ្នំស្មោះតបកប់ក្នុងប្រៃភ្នំច្រើនណាគ្រប់ហើយតាមពិតនិស្សិតប្រហែល20 30នាក់ចែកគ្នាអត់ចេះវាយហងនិស្សិតប្រើរូបភាពត្រាំខ្ចីលុយគេដវងវិនិយោគដវងក៏ប្រើរូបភាពដែរត្រាំអត់លុយទេប្រើរូបភាពរបស់ត្រាំ organization អង្គការត្រាំហើយ Fred ត្រាំប៉ាគាត់ហើយប៉ាគាត់ឲ្យលុយឲ្យប៉ាគាត់ឈ្មោះល្អមនុស្សត្រង់គឺជាខ្នោះមួយដែរស្មោះត្រង់ហ្នឹងយើងនៅវាទៅខ្ចីលុយគេធនាគារគេមកហើយណាត្រង់ខ្នោះមួយបាទបាទហើយប៉ានេះខ្នោះដែលខ្លាំងជាងគេវ៉ាន់ហ៊ីនីតអានឹងខ្នោះកោះលុយបាក់មកប្រទេសវ៉ាន់ហ៊ីនីតឧទាហរណ៍ណាមិនត្រូវហូបបាយបើមិនហូបងាប់ហ៎អញ្ចឹងវ៉ាន់នេះមិនមែនតែវ៉ាន់ទេអានឹងនីត
ខ្វះងាប់ហ្នឹងមកប្រទេសអញ្ចឹងបើកើតបាយមួយបាយគឺជាខ្នោះកោះមកលុយមកប្រទេសធ្លាក់ឲ្យយើងអាហ្នឹងអសាំងអត់សាំងមកប្រទេសគៀងបាត់អញ្ចឹងប្រើសាំងកោះលុយមកប្រទេសធ្លាក់លុយពីគ្រប់ផ្ទះមើលបាទឥឡូវយើងចប់ពីខ្នោះទៅយើងមានទី6សន្លឹកបេទី6និយាយពីតាមពិតទី6ចូល get the word out បាទនិយាយចេញនិយាយចេញមកបាទពាក្យរបស់នេះនិយាយចេញមកតាមពិតយើងមានផលិតផលក្នុងខ្លួនល្អល្អតែបើយើងនិយាយណាដឹងបាទយើងនិយាយចេញនិយាយឲ្យគេដឹងពាក្យថានិយាយឲ្យគេដឹងជួនកាលឈោនិយាយអញ្ចឹងគេដឹងម្នាក់ប៉ុន្តែបើនិយាយតាមទូទស្សន៍គេដឹងរាប់លានអ្នកដល់គេដឹងរាប់លានអ្នកអាហ្នឹងវាបាក់មកលុយវាមកតាមហ្នឹងអញ្ចឹងត្រូវតែឲ្យគេដឹងខ្លះឲ្យដឹងតាមកសែតបាទទី7យើងហៅថាល្បីបាទទី7គឺយើង Fiveback ផ្លាក់បៀទី8 Fiveback ទី7ទី7 enhance your location ណាលើកកម្ពស់ទីតាំងរបស់អ្នកណាធ្វើទីតាំងរបស់អ្នកឲ្យអស្ចារ្យទៅវាបាក់មេឃមកបាទហើយមួយទៀតទី8 Fiveback ផ្ៃវិញបាទអរគុណលោកមន្តិតដែលបានចែករំលែកសញ្ញាបៀទី1ហើយក៏រំលឹកសញ្ញាបៀចំនួន7កន្លងមកហើយបាទនេះគឺជាយុទ្ធសាស្ត្រនៅក្នុងធុរកិច្ចរបស់ Donald Trump ដែលបានជោគជ័យនៅក្នុងចំនួនហើយក៏គេថាបន្ថែមភាពជោគជ័យរបស់ខ្លួនម្តងទៀតគឺឡើងមានក្តីសុបិនចង់ខ្លាយទៅជាប្រធានាធិបតីសហរដ្ឋអាមេរិកឥឡូវនេះក៏បានដូចបំណងបាទទៅចូលកាន់តំណែងថ្មីថ្មីបានប្រហែលខែនេះទេបាទហើយអរគុណលោកបណ្ឌិតដែលបានចូលរួមចំណែកនៅក្នុងការកសាងធនធានបញ្ញាសម្រាប់ប្រទេសជាតិយើងហើយអរគុណចំពោះការតាមដានទស្សនាយ៉ាងយកចិត្តទុកដាក់ហើយសូមជួយចែកចំណែកចំណេះទាំងអស់នេះទៅគណៈមនុស្សចំនួនថ្មីផ្សេងទៀតថាបើចេះហើយបងប្អូនអាចយកទៅចែកចំណែកអ្នកផ្សេងបន្តទៀតឬក៏ឲ្យទៅអានសភុសិលឹកបៀរបស់ Donald Trump បន្ថែមទៀតក៏បានដែរអញ្ចឹងលោកបណ្ឌិតមានអ្វីបន្ថែមចុងក្រោយទេបាទខ្ញុំផ្សាយពាណិជ្ជកម្មមួយបាទសូមជួយផ្សាយពាណិជ្ជកម្មរៀនពី Donald Trump បាទសន្លឹកបៀ11សន្លឹកហ្នឹងខ្ញុំយកទៅបង្រៀននៅថ្ងៃទី19ហ្នឹងបាទខែហ្នឹងថ្ងៃ19ហ្នឹងបាទថ្ងៃនេះថ្ងៃអាទិត្យហ្នឹងថ្ងៃអាទិត្យទី10បាទថ្ងៃនេះថ្ងៃទី17អញ្ចឹងទៅសល់2ថ្ងៃទៀតទៅថ្ងៃអង្គារបាទត្រូវថ្ងៃអង្គារហើយបងប្អូនអាចបើចង់ចូលរួមសិក្ខាសាលានេះគឺថាអាចតាក់ទងតាមឆ្លងឆ្លើយតាមរយៈ Facebook បាទ Facebook ឥឡូវវាទលំទលាយណាបាទមានសិក្ខាសាលាគឺបង្រៀនហ្មងបង្រៀនបាទសន្លឹកបៀ11សន្លឹកហ្នឹងតាមអនឡាញតាមអនឡាញទេបាទអនឡាញអញ្ចឹងម៉ោង8ម៉ោង9យប់ម៉ោង8 9យប់អញ្ចឹងអាចបង់លុយអញ្ចឹងទៅតាក់ទងរៀនមួយថ្ងៃមួយសន្លឹកមួយថ្ងៃមួយសន្លឹកបាទហ្នឹងណាហើយបើចង់រៀនបងប្អូនអាចចុះឈ្មោះវាយតាម Messenger ខ្ញុំមកគួយ TV ឬក៏តាមលេខទូរស័ព្ទ011 65 8 00 8ហើយលេខមួយទៀត070 838 00 09 070
8300809វាយមកឲ្យរបៀបរៀនតាមអនឡាញហ្មងលេខទូរស័ព្ទហ្នឹងគឺអ្នកបច្ចេកទេសខ្ញុំគាត់ប្រាប់មកឲ្យវាយចូលទៅអីអីចាំគាត់សេវគាត់បាញ់ទៅឲ្យរបៀបចូលតាមអនឡាញរៀនតាមអនឡាញហ្នឹងអាហ្នឹងបើឲ្យបង្រៀនហ្នឹងគឺសិលឹក B 11សិលឹកបោះត្រាំហ្នឹងហើយព័ត៌មានផ្សេងៗតាក់ទងទៅតាមលេខមិញហ្នឹងទៅគាត់ប្រាប់ព័ត៌មានផ្សេងបាទបាទអរគុណនៅពេលនេះខ្ញុំបាទជួនធូជាមួយបណ្ឌិតគួយធីវីជម្រាបលាទស្សនវិជ្ជាតែត្រឹមនេះបាទ